ប្រជាពលរដ្ឋចំនួន3ស្រុកលើគ្នាតវ៉ាបិទផ្លូវជាតិលេខ7ពេញមួយថ្ងៃតវ៉ារឿងទំនាស់ដីធ្លីដរ៉ាំរ៉ៃនិងមានការដោះស្រាយយឺតយ៉ាវនៅខេត្តបន្ទាយមានជ័យបានធ្វើឲ្យប្រជាពលរដ្ឋប្រមាណជាង 200 រហូតដល់រសៀលមកបីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2015ទើបរំសាយត្រឡប់ទៅផ្ទះវិញបន្ទាប់ពីមានការសម្របសម្រួលពីអាជ្ញាធរខេត្តការតវ៉ារបស់ប្រជាពលរដ្ឋខាងលើគឺមានចំនួន 6ករណីដែលជារឿងទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋពលរដ្ឋនិងក្រុមហ៊ុនពលរដ្ឋនិងអ្នកមានអំណាចជាយោធាហើយថាត់នៅក្នុងស្រុកចំនួន 3គឺស្រុកថ្មពួករវាងពលរដ្ឋនិងក្រុមហ៊ុនជាមួយនឹងក្រុមហ៊ុនលីសំអាននៅដីទីតា
ពីព្រឹករហូតដល់រសៀលមកเรื่องตะนี้กาดล้างจิจรันฉนามหมกหายนึ่งบานเลือกเนียประดังประดอนในอาสลาค่ายจิงยึกยวบแต่ปุ่มเมียนดำนอสไรดำนังปรวดได้เมียนได้ตำนอกขังเลือกบานเลือกล้างท่ามูลละให้ได้ปุ่กวาดนมเนียหมกโดยหมกนู้คือดัดซาตายตำนอได้ทะเลหรือว่าปุ่กวาดรับชนรับสับฉนามหมกหายมันเมียนกายกจิตตกดักดอสไรปีญาทอได้สัญญาท้าไงนี้ไง មុនជានៅការសម្របសម្រួលរវាងពលរដ្ឋនិងអាជ្ញាធរខេត្តពលរដ្ឋបានធ្វើការតវ៉ាពេញមុខផ្លូវចូលស្លាកខេត្តរហូតដល់ការបិទផ្លូវជាតិលេខ 5ត្រង់ចំណុចមុខទីបញ្ជាការកងរាជអាវុធហត្ថខេត្តប្រមាណជា 1000000 ដំណាងប្រជាពលរដ្ឋនឹងលោកចង់ផែតអភិបាលរងខេត្តដែលទទួលបន្ទុកដោះស្រាយតំណក់ដីធ្លីបានធ្វើការដោះស្រាយដល់តំណាងពលរដ្ឋាតំណក់ដីធ្លីរបស់បងប្អូនប្រជាពលរដ្ឋណាដែលពមៀនពាក់ព័ន្ធនឹងតឡាការលោកបានដាក់កម្មវិធីចុះដោះស្រាយដោយមិនកំណត់ថ្ងៃក្នុងខែវិច្ឆិកានិងខែធ្នូនេះដែលឡាយពលរដ្ឋណាដែលមានតំណក់ដីធ្លីពាក់ព័ន្ធទៅនឹងតឡាការដោយទុកភារកិច្ចឲ្យខាងតឡាការជាអ្នកដោះស្រាយ បបងប្អូនចង់តវ៉ាសូមទៅជួបខាងតុលាការខាងបរិយាយថាបើការសន្យារបស់អាជ្ញាធរខេត្តមិនព្រមអនុវត្តតាមការសន្យាពួកគាត់នឹងបន្តតវ៉ាសារជាថ្មីទៅកាន់ភ្នំពេញឬទៅតុលាការដែលបានចេញសេចក្តីសម្រេចរក្សាការពារទាំងសងខាង